ពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យវិញដើម្បីពង្រីកនៅសក្តានុពលវិនិយោគការពង្រឹងគុណភាពទៅលើសេវាកម្មវិយតម្លៃក៏ដូចជាការអភិវឌ្ឍវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាក្រុមហ៊ុនគេហទំព័រអចលនទ្រព្យ realestate.com.kh គឺបានរៀបចំនៅកម្មវិធីប្រកួតប្រជែងក្រុមហ៊ុនអចលនទ្រព្យនិងភ្នាក់ងារឆ្នើមប្រចាំឆ្នាំ2019លោកនងពិសិដ្ឋប្រធាននាយកដ្ឋានគ្រប់គ្រងអាជីវកម្មអចលនទ្រព្យនិងបញ្ចាំនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានមានប្រសាសន៍ថាការខិតខំបង្កើតឲ្យមានព្រឹត្តិការណ៍ប្រគល់បានរង្វាន់នៅពេលនេះវាគឺជាការចូលរួមវិភាគទានដ៏មានតម្លៃយ៉ាងសំខាន់ជាមួយរាជរដ្ឋាភិបាលនៅក្នុងការពង្រឹងនិងពង្រីកសក្តានុពលគុណភាពលើការផ្តល់សេវាកម្មវិយតម្លៃក៏ដូចជាការអភិវឌ្ឍវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាលោកបានបន្តទៀតថានៅក្នុងនាមជាបញ្ញត្តិករលោកយល់ថាព្រឹត្តិការណ៍ប្រគល់ពានរង្វាន់ប្រចាំឆ្នាំ2019ដែលរៀបចំឡើងដោយក្រុមហ៊ុនគេហទំព័រអចលនទ្រព្យ realestate.com.kh នៅពេលនេះគឺមានសារៈសំខាន់នៅក្នុងការប្រមូលផ្ដុំនៅបណ្ដាក្រុមហ៊ុនអចលនទ្រព្យដែលប្រកបទៅដោយវិជ្ជាជីវៈនៅកម្ពុជាឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌមួយមានភាពងាយស្រួលនៅក្នុងការប្រមូលផ្ដុំនិងចងក្រងនៅមូលដ្ឋានគ្រឹះកសាងសមត្ថភាពវិជ្ជាជីវៈលើកកម្ពស់គុណភាពលើការផ្ដល់សេវាកម្មនៅក្នុងវិស័យនេះឲ្យកាន់តែប្រសើរថែមទៀតលោក Tom Sullivan នាយកប្រតិបត្តិនៃ realestate.com.kh បានមានប្រសាសន៍ថាការបង្កើតឲ្យមានកម្មវិធីពានរង្វាន់អចលនវត្ថុកម្ពុជានេះគឺនៅក្នុងគោលបំណងកំណត់អំពីស្តង់ដារនៃក្រុមហ៊ុនភ្នាក់ងារអចលនវត្ថុភ្នាក់ងារអចលនវត្ថុនិងក្រុមហ៊ុនវិតម្លៃនិងគ្រប់គ្រងអចលនវត្ថុនៅកម្ពុជាឲ្យកាន់តែប្រសើរឡើងព្រឹត្តិការណ៍នេះគឺជាលើកទី2ហើយក្រោមការដាក់ពាក្យស្នើសុំចូលរួមប្រកួតយ៉ាងសកម្មពីសំណាក់បណ្ដាក្រុមហ៊ុនដែលកំពុងអាស្រ័យផលនិងដំណើរការនៅក្នុងវិស័យអចលនទ្រព្យអគ្គនាយកក្រុមហ៊ុនភ្នាក់ងារអចលនទ្រព្យ KH Land លោកថនបូរ៉ាដែលបានចូលរួមនិងជាអ្នកគ្រប់គ្រងឧបត្ថម្ភធំនៅក្នុងព្រឹត្តិការណ៍ប្រចាំមួយនេះគឺបានមានប្រសាសន៍ថាការរៀបចំឲ្យព្រឹត្តិការណ៍នេះគឺមានសារៈសំខាន់បំផុតចំពោះបណ្ដាក្រុមហ៊ុនអចលនទ្រព្យក៏ដូចជាក្រុមហ៊ុនភ្នាក់ងារផងដែរដែលពួកគាត់គឺអាចបង្ហាញពីភាពរីកចម្រើនការអភិវឌ្ឍនិងមានភាពលេចធ្លោប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈខ្ពស់រហូតបានទទួលពានរង្វាន់ប្រចាំឆ្នាំការចូលរួមឧបត្ថម្ភរបស់ក្រុមហ៊ុន KH Land នៅពេលនេះគឺចង់ចូលរួមជំរុញវិស័យនេះឲ្យកាន់តែមានភាពរឹងមាំនិងរីកចម្រើនបន្ថែមទៀតទៅថ្ងៃអនាគត